តកតងជាមួយនឹងជំងឺលើសឈាមជំងឺលើសឈាមនេះពីណាពីណីមកគឺខ្មែរយើងឈឺច្រើនជំងឺលើសឈាមនេះសម្រាប់ខ្ញុំផ្ទាល់ខ្ញុំស្ដាយបើសិនជាខ្ញុំយល់ដឹងពីជំងឺលើសឈាមនេះមុនពេលដែលខ្ញុំបាត់បង់យាយរបស់ខ្ញុំយាយខ្ញុំគាត់មានកូនកូនធ្វើពេទ្យហើយពូពូគាត់មកចាក់តាថ្នាំហើយនឹងវាយថ្នាំបញ្ចុះពីតឈាមតែมันមានអាហារត្រូវត្រង់គេថាជាចំណីកោសិកាហើយក៏ចំនួនហ្នឹងក៏អត់មាននិយាយថាมันតន់ក៏ក្រើកឡើងនៅអសតបរាណដែរឬក៏ថ្នាំខ្មែរដែរអញ្ចឹងប្រជាជនគឺវក់ប្រើថ្នាំពេទ្យនឹងខ្លាំងហើយយាយរបស់ខ្ញុំគាត់មានកូនបងប្អូនម៉ែខ្ញុំហ្នឹងគឺ2នាក់ពេទ្យអញ្ចឹងការប្រើប្រាស់ថ្នាំពេទ្យច្រើនជាប្រចាំរហូតបើសិនជាចំនួននោះខ្ញុំទៅតាអាយុ4 5ឆ្នាំរហូតយាយខ្ញុំខូចខ្ញុំអាយុ15ឆ្នាំអញ្ចឹងជំងឺលើសឈាមនេះបើសិនជាខ្ញុំតន់ជំនន់ឥឡូវវិញគាត់ប្រហែលជាមិនតន់ទៅណាទេព្រោះជំងឺលើសឈាមនេះมันពិបាកនឹងការព្យាបាលទេគ្រាន់តែយើងតមអាហារដែលមានជាតិខ្លាញ់ច្រើនបន្តិចហើយយើងតមប្រៃបន្តិចហូបបន្លែពណ៌បៃតងឲ្យបានច្រើនបើហូបសាច់គឺសាច់ត្រីហើយងាកទៅរកអង្គសម្រោគវិញបច្ចេកវិទ្យាជឿនលឿនលែងហូមកោបុកដៃលែងហូមកោសម្រូបក៏ជាគុណវិបត្តិមួយដែរអញ្ចឹងវិបត្តិនៅអត្ថប្រយោជន៍ព្រេងកទក់ស្រូវកាមអសណលវានៅសតែស្កបំលែងយឺតគឺបដងកោសសស្គុះនឹងឯងការហូបបន្លែផ្លែឈើឲ្យបានច្រើនវាប្រសើរជាងហូបសាច់កាលណាគាត់ហូបសាច់ច្រើនវាងាយនឹងឡើងខ្លាញ់វាពិបាកនឹងការបញ្ចេញចោលពិសេសសាច់ជ្រូកគូអីជាដើមវាធ្វើឲ្យឡើងអាស៊ីតវាធ្វើឲ្យធ្វើទុកក្រពះពោះវៀនពិបាកបញ្ចេញលាមកហើយវាអាចនឹងប្រឈមនៅជំងឺរឺដងបាតការចាល់ជាតិពុលឡើងអាស៊ីតយូរទៅវាអាចធ្វើឲ្យកើតជំងឺស្លាក់ឆ្អឹងទៀតអញ្ចឹងក្រៅពីបន្លែផ្លែឈើហូបឲ្យបានច្រើនគឺយើងត្រូវហូបបើសិនជាធ្វើម្ហូបធ្វើវិសាច់ត្រីល្អជាងគេប៉ុណ្្នឹងឯងហើយអ្វីដែលមិនអាចកាត់ផ្ដាច់បានអ្នកជំងឺលើសឈាមទាំងឡាយខ្ញុំប្រាប់មុខថ្នាំទាំងអស់តើជំងឺលើសឈាមទៅព្រោះអីខ្លះមរិចខ្មៅកវ៉ាញ់ជ្រូកណាឆ្កែស្រែងវ៉ាត់ដោះគុណលឹកលងៀងលឹកតោយដេងរមៀតបន្លៃគុលក្រៃខួបឬក៏គុលក្រៃគ្រប់គ្រឿងយកទាំងគល់យកទាំងស្លឹកមានរុក្ខជាតិទាំងមូលយើងក៏អាចមិនចំបាច់ចំណាយលុយអីច្រើនអានោះសិល្បៈទិញនៅផ្សារបានរកខ្លួនឯងបានដាំនៅផ្ទះបានដាំហូបទៅបាទដាក់មួយឆ្នាំងដីមកហូបទៅដាស់ដើមថ្នាំអីត្រឹមត្រូវហើយតំណមអីត្រឹមត្រូវចក្រាននេះគឺយើងអត់កាយយកទៅធ្វើមកហូបអីផ្សេងឆ្នាំងនេះក៏យើងមិនយកទៅស្លអីផ្សេងហើយយើងចាក់មកហើយក៏យើងមិនយើងហូបអស់ក៏អស់មិនអស់ទេយើងសល់កន្លះកៅតិចទៅចាក់ចូលវិញអីហ្នឹងអត់បាននេះតំណមប៉ុណ្្នឹងឯងដូចជាមិនប្របាក់ទេហើយឆ្នាំខ្មែរស្រួលហូបឆ្ងាញ់ឆ្ងាញ់ណាស់មួយថ្ងៃហូបឲ្យបានបើមិនបានច្រើនបាន1លីត្រចុះតែបើយកល្អ2លីត្រកន្លះ3លីត្រក្នុងមនុស្សម្នាក់ជាផុតពីជំងឺលើឈាមមួយរួចពីទឹកនោមផ្អែមមួយទៀតព្រោះជំងឺនោះវាគូគ្នាដូច្នេះខ្ញុំចង់ឲ្យយល់ដឹងថាជំងឺទឹកនោមផ្អែមឬក៏លើសឈាមនេះมันគួរកើតទេពិសេសជំងឺលើសឈាមនេះដែលខ្មែរយើងគឺមានបញ្ហាប្រឈមការលើសខ្លាញ់នេះខ្លាំងលើសខ្លាញ់ឬស្ករខ្វះប្រូតេអ៊ីនវីតាមីនជីវជាតិសៃរ៉ែអន្តឹកអាត្រូវគ្រប់មិនគ្រប់តិចខ្វះអាត្រូវដែលថាឲ្យវាបាឡិនវាមិនបាឡិនវាលើសទៅពិសេសខ្លាញ់នឹងមកលឹះជាខ្លាំងមែនទែនអញ្ចឹងតកតងជាមួយជំងឺលើឈាមនេះសូមធ្វើតាមការណែនាំរបស់ខ្ញុំมันចាំបាច់ទៅប្រើឱសថសម័យទេនាំអស់លុយដាំភូមិផងលបងដីសល់តនេដាំតាមថ្នាលទៅវាហើយហើយអ្វីដែលខ្ញុំប្រាប់ងាយងាយគ្មានអីប្របាក់បើមិនបានអីក៏បានស្រឹកជាភ្លូក៏បានកុលក្ខីគូបឬក៏កុលកៃគូបគ្រឿងឬក៏មរិច
ម្រេចខ្មៅយើងអីហ្នឹងមើមកវ៉ាញ់ជ្រូកអីហ្នឹងខ្វាក់អីយកទៅណាខ្ញីម្ដែងមៀតបន្លៃលឹកតោយយកទៅណាវត្តដោះគុណលឹកលងៀងអីនេះសុទ្ធតែកពុះស្ដាច់ឆ្នាំហើយតែមើមកវ៉ាញ់ជ្រូកដែលយើងដើរជាន់នឹងជើងហ្នឹងក៏ជាស្ដាច់ឆ្នាំដែរទៅរយណាកធៀងខែតអីនេះមុខឈៀងបាក់ដោកបាត់ផ្ទាល់ក្តាំងបាយគោមួយ400សៃសំស្រាច់សុទ្ធតែស្ដាច់ឆ្នាំទាំងអស់សុទ្ធតែឆ្នាំខ្ញុំឲ្យយមន័យតែជាឆ្នាំ100គុណចឹងអាយុវឌ្ឍនៈឆ្នាំ100គុណត្បាល់ដៃរ៉េដៃប្រប្រកលំពេងពរាមសុទ្ធតែជាឆ្នាំ100គុណវាត្រូវជំងឺទូទៅកាយរូបទូទៅតាមក្បួនតម្រាវិជ្ជាសាស្ត្របុរាណក្បួនតម្រាអសតបុរាណយើងបើយើងចេះថែទាំសុខភាពតាមបែបធម្មជាតិដោយប្រើថ្នាំខ្មែរនេះអាយុវែងមិនងាយទៅណាទេបើយើងប្រើថ្នាំពេទ្យអ្នកខ្លះប្រើរហូតដល់នោមមកធំសុទ្ធតែថ្នាំពេទ្យដូចយាយខ្ញុំអីចឹងស្ដាយគាត់ដែលទៅហួសទៅហើយគាត់បានលាចាកលោកនៅឆ្នាំ2000គួរឲ្យស្ដាយដែលខ្ញុំកាលនោះខ្ញុំនៅក្មេងខ្ញុំកំពុងរៀនធម្មវិទ្យាល័យគួរឲ្យស្ដាយដែលខ្ញុំមិនតន់តែតាមចំនួនក្រោយៗមកនេះពុកម្ដាយអ៊ំពូមីងមីដែរមិនតន់ទៅណានេះគឺខ្ញុំឲ្យប្រើទាំងអស់លើសុខភាពល្អទាំងអស់ចឹងយើងជាកូនជាចៅយើងមិនមែនទៅទៅទិញឲ្យដូចណាភេទជ្ជៈកែច្នៃដូចជាភេទជ្ជៈកំប៉ុងអីអាហារកំប៉ុងអីអា fast food ឬក៏អាហារណាដែលហូបទៅវាផ្ដល់ផលលំបាកទៅដល់សុខភាពមនុស្សចាស់នេះយើងមិនគួរដឹងគុណទៅទិញឲ្យគាត់ហូបអញ្ចឹងទេដូចនាំជំងឺគាត់អញ្ចឹងយើងគួរតែយកថ្នាំតកូវនេះរបស់ល្អល្អនេះគឺអាហារអំពន់អសតបរាណនេះយកទៅឲ្យគាត់ទៅហើយអាហារអំពន់ប្រើក៏បានមិនប្រើក៏បានតែអសតបរាណត្រូវតែប្រើថ្នាំខ្មែរនេះដាច់ខាតតែប្រើបើអាហារអំពន់មិនត្រូវប្រើអីប្រើភេងកទុសូវល្ងខ្មៅអាឡូវារ៉ាវ៉ៃការ៉ាស់ spirulina សដែកផ្កាយឬក៏បើមិនបានទេបានលូកទៀនធ្វើពីផ្កាម៉ារង្គនោះជួយសុខភាពភ្នែក spirulina ហើយនឹងប្រេងកទុស្រូវរ៉ៃប្រេនអញ្ចឹងតែបាន3មុខអាហារប៉ុន3មុខហ្នឹងហើយតួអង្គបោះសម្អាតផ្លាំមួយមុខទៀតទៅហើយអសតបុរាណឆ្នាំខ្មែរយើងគឺឆ្នាំស្ងោបើមិនបានស្ងោទេអ្នកខ្លះគាត់ហូបស្រាបានហូបស្រាទៅគាត់អត់មានបញ្ហាថ្លើមតិចតឹកហើយគាត់មិនតន់ជាកំពុងតពោពោះមានកោហើយគាត់អាចប្រើស្រាបានអញ្ចឹងដកតែប៉ុណ្ណឹងមុខនេះប្រើស្រាប្រើក៏ប្រើទៅមិនប្រើក៏ហីទៅមិនចេះហូបស្រាហូបស្ងោបានគ្រប់គ្នាគ្រប់វ័យហូបលើកលែងស្ទីមានតៃពោះគឺប្រើស្ងោដែរតែស្ងោឆ្នាំភាសាកោគឺយើងអត់ហូបឆ្នាំណាដែលមានធាតុភ្លើងច្រើនដុតខ្លាញ់ដុតអីនេះគឺយើងអត់ប្រើទេហ្នឹងឲ្យច្បាស់កន្លែងហ្នឹងណា